ព្រះនាងទើរចនានាងជាព្រះជីវិតត្រីស្ដេចឯស្ដេចគ្រប់នគរជូនមកតាមបីថ្វាយព្រះនាងទតដល់កាលាព្រះនាងសពរាជហាតីព្រះបិតាព្រះនាងនឹងយល់ព្រមលើកព្រះនាងជាមហេសីនៃស្ដេចទាំងនោះហេតុអ្វីក៏ព្រះនាងមិនព្រមសពរាជហាតីនៅលើប្រុសអង្គណាមួយប្រហែលជារងចាំជាគូព្រេងរបស់ខ្ញុំក៏មិនដឹងបើអញ្ចឹងនឹងប្រែកាលាជាមនុស្សឃ្លងដែលជាទីគួរខ្ពើមរអើមនៃមនុស្សទាំងឡាយតើមើលពើរចនាជាស្រីគ្រប់លក្ខណៈប្រកបមែនទេ ព្រះនាងអមចាស់ស្ត្រីទូព្រះមង្គមជាខ្ញុំក្រពីបាក់វេទនានោះសូមបីតែព្រះនាងស្ដេចទតមកក៏ឃើញថាទូព្រះមង្គមជាមនុស្សជារាពិការព្រះនាងអមចាស់ថ្លៃអើយសូមបរិជ្ជាធានរបស់អ្វីឲ្យទូព្រះមង្គមជាខ្ញុំផងទូរបស់នោះជាសម្លៀកបំពាក់ក្តីជារបស់ទទួលបរិជ្ជាធានក្តីណាស់ទូ អរគុណចុះអ្នកបងប្រុសនៅឯណាស្រុកទេអ្នកដើរណាទៅបាន
ជាការអាការរកខ្ញុំពេញពេញប្រាំដូច្នេះខ្ញុំគ្មានរបស់អ្វីមកជាប់តាមខ្លួនផងផងព្រះនាងទូព្រះមង្គមជាខ្ញុំគ្មានទីកំណត់នឹងកន្លែងណាទេចេះតែដើរដូចជាមនុស្សដែលដើរក្រាបទូលពិបាកទូណាព្រះនាងខ្ញុំមានមេត្តាចំពោះមនុស្សនេះណាឥឡូវខ្ញុំមានតែស្បៃព្រះទេអំពីបិតាខ្ញុំសូមបងទទួលយកស្បៃអំពីខ្ញុំទៅចុះណាសាធុសាធុសូមថ្វាយបរិយកុសលចំពោះព្រះនាងសូមព្រះនាងបានតែជួបសម្រេចដោយសេចក្តីប្រាថ្នាណាព្រះនាងណាក្រាបទូលសាធុសាធុបងខ្ញុំជម្រាបលាទៅវិញហើយណាព្រះនាងស្ដាច់យាងអរព្រះនាងមានរូបឆោមលោមពណ៌ល្អណាស់សំលេងក៏ជំនួសទៀតដំណើរលវិលវុនទុំដូចជាស្រីទៀតបញ្ញាព្រះនាងក៏អូបណាស់អើអើចាប់បងមនុស្សខ្លួននេះមកពីណាមកនេះមានស្បៃញៀវស្បៃនៃនឹងខ្លួនផងចាប់បងហើយនៅឯបានស្បៃនឹងអំពីណាមកឬមកទៀតនៅឯលួចអំពីញៀវស្បៃមកទេក្រាបទូលទេព្រះនាងប្រទេសជាទៀនទូព្រះមង្គមមកក្រាបទូលអើញៀវស្បៃអើយគូណាពិសេសចាប់អើហើយញៀវចាប់បងអើយកាយបានទៅដល់ព្រះរលះលាំងគូនអើតាបៃតាអើតាបៃតាញៀវប្រៃស្វាយចាំនេះធ្វើមិនសមសោះក្រាបទូលធ្វើយ៉ាងម៉េចស្វាយមកគុំបៃតាតែចំណែកញៀវពៅអាក្រក់ណាស់នាងពៅហ៊ានយកស្បៃក៏តែឲ្យផងយកទៅឲ្យមនុស្សខ្លួនព្រះបិតាណាខ្ញុំនិយាយទៅឯងថ្ងៃនេះទៅជាជ្រួចបនណាគ្មានរឿងអ្វីទេយកតែរឿងប្អូនមកនិយាយទូលបិតារបស់ឯងអញ្ចឹងមិនកើតព្រះបិតាតែចំណែកនៅណែនាងពៅព្រះបិតាលើកឲ្យមានប្តីនាងមិនព្រមទេខ្ញុំនិយាយឥឡូវនេះតែទៅឆ្លៃមនុស្សខ្លួននៅក្នុងសួនច្បារឲ្យស្បៃណាស់ណាទូលឯងមិនជឿទេហុកសិនកុំអាលកុំក្រាបកូនការនឹងវាពិតបានជានាំរឿងនឹងមកដល់យើងជាបិតាមេតានាងពើមិនសមបើធ្វើដូច្នេះសោះបូនទាំងអស់មកនិយាយនេះបានន័យថានាងពើមានសង្ខារជាមួយអាខ្លួងហ្នឹងបានកើតជាវាមិនព្រមទទួលយកបុកស្ដេចទាំងអស់ដែលចូលមកបង្ហាញខ្លួនដូច្នេះណែហើយនាងពើអើចាប់ទូមកដល់ហើយនាងខ្ញុំមិនចាំស្វាយព្រះបង្គំព្រះបិតាមេតាអូសមហើយកូនព្រះពូខ្ញុំមិនចាំយល់ឃើញយ៉ាងដូចនេះបានជាយកស្បែកទៅឲ្យអាខ្លួងឬមួយយើងមានចិត្តប្រតិបត្តិទៅលើអាខ្លួងតាំងពីកាលណាមកហើយហ៎ព្រះមរិទ្ធបេតាអម្ចាស់កូនអើយកូនឃើញមនុស្សខ្លួនត្រង់ពីរាពីកាព្រះមេអាបដៃប្រាប់តែលក្ខណ៍ដល់ស្ពាខ្ញុំម្ចាស់ទុំរបស់អ្វីយកប្រាក់ទៅទុកកុំឲ្យរងាខ្ញុំម្ចាស់ធ្វើទៀនចំពោះមនុស្សពីរាពីកាលនោះឥឡូវខ្ញុំម្ចាស់បានជាជ្រុលដាក់ទៀនថ្មីក៏ស ாய் អផអំពីព្រះមេតាទៅហើយសូមព្រះអង្គមេត្តាមកខ្ញុំម្ចាស់ចុះ
ហើយដូចគេកុំមកអង្វរសុំទោសអញត្រូវលោកដឹងថាការធ្វើទៀនគេចេះធ្វើណាមិនមែនអ្នកណាពីការមកគេមិនស្គាល់ចេះធ្វើទៀនទេក៏ប៉ុន្តែរបស់ដែលត្រូវឲ្យរបស់នេះគឺជារបស់យើងជាស្រីណាយ៉ាងម៉េចក៏យកឲ្យមានតែចិត្តស្រឡាញ់វាដូច្នោះអញត្រូវបកគល់ខ្លួនឯងឲ្យទៅអាខ្លួននៅពេលនេះតាមគោលបំណងរបស់នាង ខ្លៃដៃខ្លៃជើងខ្លៃបើតាណាយកខ្ញុំកើតខ្លួនអាយ៉ាបើសំណាងធំដល់ហងបើអញ្ចឹងខ្ញុំបញ្ញាប់ទៅរកអាតាពេលខ្លួនអាយ៉ាអេអេរបងខ្លួនអាយ៉ាក៏ដុំឆែតណាស់ហ៊ីអូចុំមិនកែសមតបើទាត់ឲ្យចំមាត់ឯងច្រឡំស្មានស្កោះព្រោះមិញអូគួរយីមកពូនេះស្អីអញ្ចឹងពូអញ្ចឹងទៅណាមកណាណាខ្ញុំមករបងឯងហ្នឹង ពីព្រោះប្រកាសណាមកចាស់ជីវិតប្រអងចាត់ប្រើរូបខ្ញុំមកដើម្បីឲ្យបងឯងនឹងចូលទៅក្នុងរឿងវិញបងឯងមានរឿងអីដែរអូលោកឲ្យខ្ញុំគ្មានរឿងអីទេបើរឿងប្រហែលជារឿងដែលមិនគួរនឹងមានរឿងបន្តទេមើលទៅលោកមានជ្រាបរឿងអីទេទេខ្ញុំថាជ្រាបទៅដូចជាដឹងថាដឹងដូចជាជាក់ស្ទើរដែរបើអញ្ចឹងមកទៅតាមខ្ញុំប្រហែលជាមានសំណាងហើយបងឯងណាបាទៗៗអញ្ជើញ មានម្ដាយកូនអើម្ដាយធ្វើយ៉ាងដូចម្ដេចទៅបើមេត្តាកូនសុំទូបៃតាកូនដែរព្រះអង្គមិនអោយមេត្តានិយាយរឿងអ្វីទីកូនអសមម្ដាយផងមិនត្រូវចុចចែកទេហ៎ខ្លួនមកហ៎ខ្ញុំមិនដឹងថាមកគុំគ្រប់ព្រះអង្គក្រាបទូលហើយនៅពីដំណឹងឯងខ្លួនឯងមានផលវាស្នាហើយណាយើងត្រូវលើកនាងពៅដែលអង្គុយនៅមុខយើងនេះឲ្យទៅនរឯងជា ខាងនេះត្រូវណាស់ក៏ទួលដល់រីករាយយកទៅចាត់ចែងជាប្រពន្ធពេញច្រត់ណាទេទេប្រកាសរុណាជាអម្ចាស់ព្រះអង្គព្រះរាជទានយ៉ាងនេះជាការប្រសើរសម្រាប់ជីវិតទូព្រះមង្គុំជាខ្ញុំហើយតែទូព្រះមង្គុំជាខ្ញុំពិបាកនឹងរកអ្វីមកចិញ្ចឹមព្រះនាងព្រោះទូព្រះមង្គុំជាខ្ញុំម្នាក់ឯងក៏ខ្វះត្រឹកខ្វះល្ងាចទៅហើយក្រាបទូលខ្លួនឯងត្រូវតែទទួលឥតមានការជជែកបានទេឯងចំណែកនាងពៅ ត្រូវតែទទួលហើយរៀបខ្លួនចេញក្នុងពេលឥឡូវនេះអំពីឯងទៅកាត់កាលមិនអោយនៅក្នុងព្រះបរមរាជវាំងទេត្រូវលើកក្រោមនេះអឺព្រះមេតាខ្ញុំមិនចង់សំសុំទទួលខុសព្រះអង្គខ្ញុំចង់ហើយព្រះអង្គមេតាខ្ញុំមិនចង់ថាទៀនអោយខ្ញុំមិនចង់សំជ្រាបព្រះអង្គខ្ញុំមិនចង់មិនដែលណាឆ្ងាយអំពីមេតាទេ Thank you.
ียงพองตึงบากาลาพระองค์พระเจ้าเตียนอ้อยตุพระมคุมหายนึกบำบอบองพระเนียงอย่างนี้พระเนียงเกี่ยวมูลหัดในกาตกตุ้งนุ่มมันแมนเตคือจะตุพระมคุมเตสมพระองค์พระเจ้าเตียนตุกระตูลครูนายนึกเตือนเจ้ายืมอักจอบประกันอันปีโตหัดเอาไว้ดอนเนี่ยเตจอมพวกลูกเนียงตึงยืมเตื้อแต่เพื่ออ้อยทอดตัวตามกูมันน้องระบาดเนียงเปิดมันทลายผ่าจังนึกกรอมลุกมันลุกนี่จะมองเปิดได้เจ็งได้ให้ปีอ่อยทราบตัวตามจัดจังระบาดเปิดเพื่อไว้สำหรับไอ้ครูนายนุ่มไอ้ลื้อเปิดเปิดเจ็งขนมเปิดไอ้เล่านี่ชับชับอ่อยไปนาบานสบายอังปีดันทุ่งนั่งตั้งทุ่งนั่งตั้งทุ่งนั่งเนี่ยเมียเมียนะคนใส่สำลันมาได้อามาได้ตัวยังไม่เติมเปรี้ยงปนังปานหายตกเปลือยในสมุนเปลี่ยนในกอจะมวยนั่งขยำมาจ้าพองเกรงตัวเฮ้ยโอนเอาไอ้เสียมตกไปมองจับใจของเราด้วยนี่ไอ้จับอ๋อไอ้จับอ๋อมาได้ก็เปรี้ยงนั่นก็เปรี้ยงไอ้มาตายมาช่วยสมดอกขยำมาจ้าพองไอ้จับอ๋อไปไอ้บอมสมดอกไอ้นายนักบ้านคุณนายเมียดาสมดอกนายดามันอันยากไอ้พองกลางกันต้องต้องตะเกียบไอ้บ้องครับใจใจใครเนี่ยน่ะน้องๆใครเนี่ยน่ะเพื่อนตัวเนี่ยฮะไฟเปิดมากุมเลียให้ปิดดาเอามาจากก่อนต้องไฟมากุมเลียจากก่อนไปจองก่อนเงียบไปไปบ้องกำลังมาได้ไปก่อนไปจองมาได้ให้เตรียมสบายไหมมาจากชีวิตฝนเปรี้ยงสบายขยันมาจากสลับขนมเปี๊ยะฉาบๆนี่ให้แปรตูนเบบี้ครับแปรตูนแต่ดวงและแต่ชีวเมตตาไปดามันอายจังอ้อยบักเคลียดลวยวิเนตีนาอัมพีคลุนเด้ขอปันแต่ต้นกรรมระบาดเนียงเติร์เตอร์แต่เพื่ออ้อยทราบตัวตามจักระบาดเนียงเรื่องรู้ตั้งปีดามระหดมาโอนดังทราบให้ให้เติร์ดำหนักเติร์ดำหนักนี่กอดตาไอ้ดูนมาแล้วธรรมดาจะมวยมนุษย์ธรรมดาจะบันเนียงมายกขยมเนียงทาขยมจะประเดี๋ยวบอกเนียงส่งไปแต่ขยมกัดคลงขยมเจ้ามนุษย์เจริญปิกาอย่างนาเนียงก็เติร์ดแต่กรุบเนียงดังติเนียงดังกัดมกเกียร์ขัดยัดตะโกนกับกงเนียงบางเชียบได้กิเติร์ดแต่กรุบประเดี๋ยวเนียงดาวมุนเลยดาวเจ้าขยมจังขยมตะบายลิขพงเนี่ยมองขยมส่งกรุบเนี่ยมองเลยออกตีเปรี้ยเจียมจ้าเตี๊ยบมาได้ก็มองทาขยมอันดับสลังดองขยมสลังนะทวายบัตเตบองโรคที่เรียกกายอย่างนี้ขยมก็สับจับสลับแจกอคเนียตีนาได้เมียบองตีนุก็มีขยมได้ยืมเตยก็สั่งยืมระเพียรทวายระบายยืมสมบองก็ปลุยไอ้นะอ่อนมันไอ้บองปลุยได้สะอ่อนตียังให้แต่เนียงก้มเนียยังปีกาขอรบได้เลือกเจียแปรเจียมจังตะเทียบมันแมนเด้การทั่วเอาไว้ก็ด้อยทั่วเลิกก็จะการมันกลัวทั่วคว้าก็จะการมันกลัวให้ต้องให้มันนึกกิจเติร์ดเถอะเอาเจ้ามือกามาได้กิจเติร์ดทั่วเอาไว้แน่คอยมันบานได้นะอันเลิกมาต่อตีเปรย์นี้
tôi ai nè nom khiom tới mục tiệt đó cái lại na miên tức na ai giấy tức na vậy chăng tập bông đã ai trượt bụi bông á ở nơi phê tự phê ai nâng là chưa chưa ra nâng mà đây đây tớ khai nâng tớ ơi mọc nà tiên đi hại bông mà lục chưa nên thì chạy mắt tớ ôn bông nè nất ôn đê pro ôn chưa sạch hai pro bây đà bạn bây giờ tiên mà ôi chìa bởi quân bỏ bong chìa mình đôi kê tư có chìa ca bởi xa tại bong chìa mình miên chìa riêng bì ca tăng bì tội mộ ấy lâu bơ ai tờ rốt tức ai bong mình tích bong sắp ấy lâu hơi khá con mà ôn ai ôn chọc lên chá bong này chăm tiên đi má à. Nhưng tờ rốt bong sắp chờ mà ai thông thông mất tích con cả chìa cần tương mà bên nâng đôn tập dọc mộc chôn bong má ý lên dây đó nga tiết lúc tình lên mà tầm bong à lên Oh, tiêu đà Rất đầu này chưa rất đầu rình rằng Một đầy bạch của hai ông đi Nhưng rộng tập của bà sân Cho em mà tư miên tập rộng chia mà chặt Nhiêng mình cua na mà dốc mà nụ khuôn đây chỉ mà nụ miên này và nặng thọc tiệp giang nụ tê hai cho niêng xôm niêng bọc băng cho tư mà nụ đây chỉ ti xôm là âm nên mà nụ tặng lại xôm niêng sẽ lanh nhung vinh nhung có chìa bảo ăn mà chặt nư và tê mùi đa niêng sẽ lanh nhung tư niêng bọc băng cho là khuôn tư trong nụ dọng niêng từ thu từ bay đa khuôn bị lọc mới mặt nam đập bông tổng ốc khi nhau một lệch cho khi nhau xôm của rộp lợ khi nhau cất mát ra lợ rết kia mà chẳng rớt mây của tê bảo lại mê mê mà đây có lợ Yeah.
miên sầm lên co tùy đồ cú ban từ lơ bộ cô na đại chết nặng thnom ruột nằm đăng tham manu sợi miên ca sả lanh bồ rong na đại miên chết nặng thnom từ lơ niềng niềng tư sả lanh nhà vây giục buông manu luôn manu mình men tại cai bị ca đại chè ria bị ca bận nọ tê việt thanh chẳng miên sầm đây cùng ruột cùng rơi tiền tư ôn niềng sả lanh bong tư ôn nè ខ្ញុំដូចជាអាក្រិតអសលកាយ៉ាងមិនក៏ដែរអ្នកឯងមិនត្រូវការមកបង្កាត់បន្ទុកដែលខ្ញុំទេពេលនេះហើយជិះឲ្យថាយើងមិនត្រូវការទេបើអ្នកឯងមិនអាចទឹកជាងក៏ឲ្យទៅយើងតាតែរកទៀតក៏បានដែរហើយជិះទេទៅបើចឹងអនាងពឹងនាងជាមនុស្សណែគ្រប់លក្ខណ៍ខ្ញុំគិតថាប្រែកលាជាខ្លួនដើម្បីមកពិសោធន៍ចិត្តនាងបើអញ្ចឹងខ្ញុំប្រញាប់ទៅកាត់មុខនាងម្ដងទៀតមើល ពលឯងជាមនុស្សមិនល្អយ៉ាងហ្នឹងបើអញ្ចឹងពលឯងក្បត់នោះមិនដឹងស្រឡាញ់គេមែនទេអូព្រះជាម្ចាស់កាលណាខ្ញុំមានចិត្តវិលវិលអំពីបងសូមព្រះអង្គកុំផ្លាញជីវិតខ្ញុំចាស់បើអញ្ចឹងពលឯងណែបងក៏លែងខឹងដែរបើអញ្ចឹងនៅទីនេះហើយចាំបងនឹងមានការនិយាយបន្តិចពលរួមចិត្តបងបងស្រឡាញ់អូនណាព្រោះនៅទីនេះតែទីអ្នកអូនឃើញទេព្រឹកសារលតាវណ្ណដល់យកបានអោនងើបអោនងើបតាមកម្លាំងព្រះពី ដូចជាបញ្ជួយសាទរនឹងឲ្យពរជ័យចំពោះស្នេហាយើងទាំងពីរនេះទៅអូនបងអាណិតអូនដែលអូនធ្លាប់នៅក្នុងត្រង់ប្រាសាទឥឡូវអូនបានជួយមកយកផែនផុសធាជាកលាព្រះបន្ទុំនាងយកថ្មធ្វើជាខ្នល់ខ្នើយព្រៃព្រឹក្សាលតាវតទាំងឡាយជាកំផែងខ្វាត់ខ្វែងពីនាងស្រីស្នំរបស់នាងគឺមានតែបាក់សីបាក់សាយ៉ាងហើយតែមិនអីទេពើអើយបងនឹងធានាថា Thank you.
anh chỉ muốn ăn cọ chua chết nữa. Mà ta mà ra anh tan ra mà do cam anh. Ôi anh trui anh chư chấp anh khó khoai rồi để bê về lìa. Anh có phụng đê sọc sọc. Viết giúp chơ mà chơ tầm bao anh ở trên chiêm cơ đấy. Ê lên lên phần. Đây niên tuân là vun là vọt cua chế ti ọc và sọc sầm áp ưu cổ rắc tàng lái chồng phô rụng niềng. Tại niềng miền tư chỉ miền tay à cọ chua chết. Nhưng ở đây nó rụng chồng phô rụng anh. Mà hai cho phần. Dương xong lìa chạm đi say kia phê trâm này thầy hay. Từ anh trọc từ sông anh đi tên. Bong sốc chết ớt tôi ôi ôn. Chỉ trong khói này mà lợi tiệt. Ta ông bị thay này từ ôn từ đăng. Mình trừ miên tiệt ở rừng rung nâng. Mình trừ căn là vây thuôn. Ôi và rung khá đăng giang nâng chứ. Ca đã dừng nâng nực nè. Chỉ mùi khniếp đây và quân. Trừ tài miên tầm đây. Giang tự quất sự cung căn khniếp. Nú hơi chưa tầm rác nơi sĩ đây sẵn hà. Chỗ bác cả na dừng là mông là măng là mông là măng. Quán là kê tầm báo anh chênh chia mà nhớ rồi. Nhưng tâm มันไอ้เตยมันจังอ้นนึงจังบ่ดาទៅខាងក្រៅទៅរមមើលណែសុំទៀនគេដើម្បីរកអង្គយកមកដាំបាយចាំឯកាយពីអ្នកណ៎អូនណាមកទៅសុំទៀនគេចាំហើយมันไอ้เตនេះជាភារៈរបស់បងបងដឹងថាពឹងមិនអោយបងធ្វើការអ្វីមែនតែបងត្រូវតែធ្វើខ្លះយើងមិនត្រូវទម្រាំទេណ៎អូនណា Yeah.
ព្រះអង្គទ្រង់ធ្វើទុកធ្វើទុកចំពោះព្រះរាជបុត្រីតែចំណែកបុត្រារបស់ព្រះអង្គត្រូវបានទៅនេះនៅក្នុងនគរនេះបើចឹងខ្ញុំត្រូវចុះទៅក្នុងមហាប្រាសាទដើម្បីយកព្រឹងនឹងទទួលព្រះអង្គឲ្យបានតែជុំគ្រាផង ព្រះអង្គ ទៅតាមអង្គនោះអត់ប្រយោជន៍អីទេទៅវាធ្វើនេះធ្វើឲ្យយើងនៅតែមិនសប្បាយចិត្តចឹងថ្ងៃមុនអូបានមកប្រាប់បងថាអាណិតទៅណាប្តីដើរសុំទានគេធ្វើឲ្យយើងអាម៉ាស់មុខដោយសារថាទៅបានទៅទទួលអាគ្រងនោះដែរក៏ប៉ុន្តែអូនត្រូវដឹងថាលៀងទៅត្រូវតែឲ្យទទួលនៅក្នុងកម្មទុកជាការពិសោធន៍ក្នុងឆាកជីវិតរបស់វាទៅចឹង ពីព្រោះវាធ្លាប់តែសបាយរីករាយនៅក្នុងប្រាងប្រាសាទហើយចិត្តទុំក៏កាន់តែធំឡើងមិនអាចឲ្យអត់អន់បានជប់ជ្រៅហើយទេវាទុំទៅណាព្រះពរខ្ញុំម្ចាស់មហារាជកាលណាប្រកាសព្រះគុណជាអម្ចាស់ហើយប្រាំទុំប្រាប់ទៅល្អហើយនៅក្នុងពេលដែលខ្ញុំចូលមកដល់មហាប្រាសាទព្រះមហារាជនេះយើងមកប្រាប់ថា នៅក្នុងនគរនេះត្រូវស្វែងរកព្រះមហាក្សត្រសោយរាជនៅក្នុងនគរនេះឥឡូវសូមមហារាជរៀបចំនៅកូនចៅរបស់ព្រះមហារាជគ្រប់អង្គដើម្បីចេញទៅប្រយុទ្ធជាមួយនឹងរូបខ្ញុំដើម្បីរកអ្នកមានសមត្ថភាពចូលមកគ្រប់គ្រងនៅក្នុងនគរនេះក្នុងពេលឆាប់ៗនោះផងប្រគុណជាម្ចាស់ទូប្រាំអង្គមជាខ្ញុំបានច្បាស់ថាប្រគុណជាម្ចាស់នឹងជ្រើសរើសរកអនាគត ไปสอดิษฐ์នៅក្នុងប្រទេសនេះដោយមានសន្និសាចរណាស់ទូប្រាំគុំជាខ្ញុំយល់ថាមនុស្សសលោកពុំអាចនឹងតតតទៅនៅឥទ្ធិពលនឹងអានុភាពរបស់ព្រះគុណជាស្ដេចទេវតាបានឡើយសូមទ្រង់ព្រះមេត្តាប្រោះមិនហ៊ានតតតទេបើកាលណាព្រះមហារាជមិនហ៊ានតតតទេនៅក្នុងនគរនេះក៏មិនបានសេចក្តីសុខដែរបើកាលណារកអ្នកមានតម្រិះវិជាមកទទួលរកិច្ចការនេះមិនបានទេ នគរនេះយើងនឹងត្រូវរំលាយនៅក្នុងពេលឆាប់ៗនោះហើយអូគុំជាម្ចាស់ទូប្រាំគុំជាខ្ញុំសូមទទួលតាមព្រៃបញ្ជាបើចាំក្នុងពេលខ្វែងស្អែកត្រូវរៀបចំទៅប្រយុទ្ធជាមួយខ្ញុំជាកំហិតយើងសូមនេះហើយទេវីបងព្រះអង្គអូមានអសន្នធំណាស់លោកឯងនឹងក្រាបទូលទៅហៅកូនយើងទាំងស្រីទាំងប្រុសទាំងអស់គ្នាណាព្រះអង្គខ្ញុំមកហើយខ្វែងមកជុំលោកតាព្រះអង្គ បុត្រាបុត្រីជាទីស្រឡាញ់របស់បិតាបិតាមានទុកជាទំនួនណាយកមីងប្រគុំជាអម្ចាស់បានត្រាស់ព្រះបញ្ជាថាប្រទេសយើងត្រូវរើសរកសត្វសរីដំណអំពីបិតាទៅហើយទ្រង់បញ្ជាទៀតថាត្រូវឲ្យវិរិយជាសន្តិសាទទាំងអស់នេះចេញទៅប្រឡងដើម្បីជ្រើសរើសរកអ្នកមានអានុភាពនោះម្យ៉ាងម្យ៉ាងទៀតប្រគុំជាអម្ចាស់បានមានប្រកាសថាបើមិនព្រមទៅប្រឡងជាមួយលោកទេ ប្រទេសយើងនឹងត្រូវរលាយឥឡូវនេះបិតាប្រកាសជាឧឡារិកថាត្រូវតែកូនទាំងអស់
chênh tự to su chỉ mươi nâng bà côn chị ông mà chăng bà côn á yên chê chùm nhá bây đà nâng lưu cái chị xâm bát nha ôi tự côn nô tỏ tua cổ rết to bì bây đà tớ nghĩa à nà khốt nên là nà tổn chân nông thế thật ព្រះគុណជាអម្ចាស់ខ្ញុំចង់ស្វែងថាថយនោះមហិទ្ធិឫទ្ធិខ្ញុំអាចតបតបព្រះគុណជាអម្ចាស់បានឡើយអូកូនបងព្រះមហារាជអស់ព្រះនេះហើយណាតូនណាណាមួយទៀតណាទៀតព្រះបងខ្ញុំអម្ចាស់ព្រះគុណកូនប្រសាខ្ញុំអម្ចាស់មួយប្តីនឹងពៅមនុស្សក្នុងនោះព្រះទូលអើបើទុកជាខ្លួនប្រកែកម្ដីយ៉ាងណាក៏ដោយ ឲ្យមកជួបជាមួយនឹងរូបយើងមកជួបជាមួយនឹងរូបយើងបើកាលណាគ្មានទេយើងត្រូវរំលឹកនៅក្នុងលកលឹងហើយទីមានខ្ញុំម្ចាស់ស្វាមង្គមខ្ញុំម្ចាស់លីហើយព្រះអង្គបើចឹងទៅឲ្យឆាប់មកព្រះពលវងព្រះពលវងសូមការថ្វាយមង្គមដល់ទូលអ្នកជាពុះព្រះមហាសត្វហាត់យ៉ាងណាបានជានិមិត្តធ្វើឲ្យមានការរងទុក្ខវេទនាខ្លួនយ៉ាងដូចនេះ មិនតែប៉ុណ្ណោះតោអ្នកធ្វើបាបដល់ទីនាងពៅដែលត្រូវជាមហាសេដ្ឋបុរសអ្នកតែយើងចង់មកនេះយើងចង់មកប្រាប់អ្នកថាត្រូវពេលនេះអ្នកបានចេញទៅប្រយុទ្ធជាមួយនឹងរូបខ្ញុំដើម្បីបញ្ចេញនូវរិទ្ធិអានុភាពរបស់អ្នកហើយអ្នកនឹងត្រូវបានទទួលគ្រប់គ្រងនៅក្នុងរាជធានីនេះទាំងមូលឬទេប្រគុណជាអម្ចាស់នេះការសន្តោសប្រុសប្រណីនេះប្រគុណជាអម្ចាស់តែធ្វើមិនដេចឡើយបើទូព្រះមង្គមជាមនុស្សលោកប្រគុណម្ចាស់ជាសកៈ
ឲ្យតែអ្នកចេញទៅយើងនឹងអនុញ្ញាតគ្រប់ពេលវេលាបើចឹងយើងសុំវាហើយយើងទៅជួបគ្នានៅទីកន្លែងប្រយុទ្ធណាបាទយើងទទួលចិត្តាបាទព្រះមេខ្ញុំម្ចាស់កូនស្រីសម្លាញ់ប្តីកូនស្រីណាព្រះមេដាខ្ញុំម្ចាស់ទឹកមេដាណាប្តីខ្ញុំម្ចាស់ទីនៅឯក្នុងឯនោះកំដាច់សត្រីសូមក្រាបថ្វាយបង្គំក្រាបទូលគួរសមហើយកូនប្រុសកូនហើយមេដាមេដាចុះមេដាមិនមែនប្រកាន់នៅរូបកូនទេក៏ប្រុសសម្លាញ់ម្ដាយមានតែកូនហើយអាចជួយទួយផាដីមេដាបានណាកូនអមម្ចាស់សត្វថ្លៃស្ដេចមានរឿងហេតុអ្វីកើតឡើងក្រាបបង្គំទូលឥឡូវព្រះគុណជាម្ចាស់ដែលជាមកដាក់កម្រិតឲ្យបិតាកូនថាបើរកកូនប្រសើរឯណាឬជាកូនឯណាក៏ដោយទៅប្រឡងចាញ់នៅរូបលោកក្នុងនគរនឹងលោកត្រីរំលាយចោលមានតែកូនមួយទីជួយសង្គ្រោះមេដាបិតាកូនផងណាកូនគាត់ទូលជុំម្ចាស់បងគ្រប់ប្រអងយ៉ាងណាទៅគាត់ទូលចាញ់អស់ហើយណាកូនអឺទុកនឹងគេទុកធន់ណាបងទុកបងគិតយ៉ាងណាព្រះមេដាប្តីខ្ញុំម្ចាស់គេរៀបពីការបែបនេះតើនឹងទៅតបតាំងនឹងប្រគុណជាម្ចាស់ម្តេចនឹងបានទៅមេដាសម្រាប់តែលើប្តីកូនឲ្យប្តីកូនទៅបានគូមេដាបឋមមកប្តីកូនទៅក្នុងពេលឥឡូវនេះព្រះសំណាងប្តីកូនមានព្រះទទួលរីសម្បត្តិនឹងណាកូនមិនអីទេទៅបើអញ្ចឹងសូមអូនដង្ហែព្រះមេដាបាច់យាងចូលទៅរាជវាំងចុះនៅវេលានេះបងនឹងចេញទៅជួបនឹងថ្វាយបង្គំប្រគុណជាអម្ចាស់ព្រះបងសូមផ្ដាំថាស្បៃនេះដែលយើងបាននៅជាមួយគ្នាមានតែស្បៃនេះហើយកាលណាយើងនឹករលឹករឿងដើមហេតុឡើងយើងយកស្បៃនេះមកនិយាយលេងអូនយកស្បៃទាំង10ទៅកាលណាបើអ្នកណាហើយឆក់ស្បៃអំពីអូនអ្នកនោះហើយជាប្តីរបស់អូនគឺជារូបបងណ៎អូនណាខ្ញុំដូចជាមិនជឿសោះមកហើយមេដាធ្វើមិនទេអញ្ចឹងបងនិយាយយ៉ាងម៉េចនឹងមេដាក៏មិនយល់ដែរក្នុងរឿងហ្នឹងចាំមិនអីទេសុំព្រះមេដាស្បៃជាងចាំខ្ញុំទៅមុនណាបងមិនអីទេអូនអ្នកណាតែឆក់ស្បៃពីអូនអ្នកនោះជារូបបងហើយណ៎អូនណាមេដាលីហើយណាបងមេដាចាំមិនចាស់មេដាកាច់ជាងខ្ញុំមើលទៅនាងពៅខ្ញុំកាន់តែអាណិតឡើងដោយសារនាងកាន់តែមានចិត្តស្មោះត្រង់ចំពោះខ្ញុំឡើងខ្ញុំនឹងប្រែកលាដូចជារូបដើមដើម្បីចូលទៅប្រយុទ្ធជាមួយនឹងប្រគុណជាអម្ចាស់សិនThank you.
ឃើញរូបខ្ញុំជាមនុស្សខ្លួនកាលណាខ្ញុំប្រែខ្លួនល្អយ៉ាងនេះហើយទៅសប្បាយចិត្តណាស់មើលទៅខ្ញុំនឹងប្រញាប់ចូលទៅកណ្ដាលព្រលានដើម្បីនឹងថ្វាយបង្គំប្រគុណយ៉ាងម្ចាស់ល្អហើយមិនប្តីទេណាព្រះពរខ្ញុំម្ចាស់ប្តីខ្ញុំម្ចាស់មកតាមក្រោយហើយបិតាទៅពីព្រោះតែព្រៃកូនឯងហើយបានបិតាពិបាកចិត្តមើលកូនទាំងអស់គេគ្មានសบายទេរឿងហាក់ចប់សុខវាទៅជាមានការប្រឡងមកចែកអីអញ្ចឹងទៅវិញហើយលើរឹកធំមិនព្រមមកទៀតណាព្រះពរបិតាមិនមែនរឹកធំទេថាឲ្យខ្ញុំម្ចាស់មកមុនចាស់ហើយព្រះអង្គនឹងយាងមកតាមក្រោយខ្ញុំម្ចាស់អើដល់មើលឆោទៅពីលានខាងមុខពីលានណាណាព្រះគុណជាអម្ចាស់ស្ដេចកំពុងតែរងចាំហើយពីណាដែលដើរចូលមកពីណាដែលដើរចូលទៅជួបព្រះគុណជាម្ចាស់នេះខ្ញុំម្ចាស់បិតាណែមិនមែនទេទេវតាទេមិនមែនប្តីមកបឡោះអីចុះម្ចាស់នោះចាប់ពីបឡោះចាំមើលសិនកុំអើវាថាដល់ទេណាស់នេះស្ដាប់ហើយចាខ្ញុំយកម្ចាស់ទៅពីជិះទៅមិនអីទេការដែលបានចូលមកប្រយុទ្ធនេះឃើញតែយើងត្រូវថយទៅទីអនុភាពរបស់អ្នកហើយឥឡូវនេះមហារាជដែលបានចូលមកជួបជុំគ្នាហើយយើងបានមកទីនេះយើងបានថយកម្លាំងហើយបើចឹងកិច្ចការនៅក្នុងនគរទាំងប៉ុន្មាននេះមហារាជនឹងត្រូវប្រកល់ទៅឲ្យកូនចុះពីព្រោះប្រធានវងជាអ្នកមានស្នាដៃដ៏សុខសាន្តដើម្បីចូលមកកាន់កិច្ចការនៅក្នុងនគរនេះណាមហារាជសូមទទួលព្រះអង្គការកលបងគុណព្រះអង្គម្ចាស់ព្រះអូនព្រះអូនព្រះអង្គឃើញទេបៃតងគួរសមឲ្យកូនប្រុសសម្លាញ់ម្ដាយកូនឈ្មោះប្រធានវងអញ្ចឹងហ៎ព្រះបៃតងទូប្រមង្គមប្រធានវងជាព្រះចបុត្រស្ដេចហើយទូប្រមង្គមនឹងខ្ញុំចេញអំពីអសម្ប្រមហាអតីតចេញមកបានឮអ្នកស្រុកទាំងឡាយនិយាយថាទៅរចនានាងមិនយល់តាមស្ដេចគ្រប់ព្រះអង្គដែលចូលមកឲ្យព្រះនាងតបដើម្បីនឹងយកជាគូស្វាមីទូប្រមង្គមក៏ប្រែកលាជាខ្លួនដើម្បីពិសោធន៍មើលអំពីទឹកចិត្តនៃស្រីគ្រប់លក្ខព្រះបៃតងទេវរាជនាជាស្រីដែលល្អឯកហើយនាងមានការគ្រប់លក្ខគ្មានខ្ចោះត្រង់ណាទេទូព្រះមង្គមបានធ្វើបាបយ៉ាងណាព្រោះនាងនៅតែគោរពទូព្រះមង្គមណាបៃតងប្រធានវងកូនបងតែអស់ទាំងប្តីប្រពន្ធដែលឈរទន្ទឹមគ្នានោះចាំអស់នោះដើមឡើយគឺថាត្រូវឲ្យនាងទៅគេរើសហើយនោះណាប៉ុន្តែឥឡូវគឺជាគូវាសនាដ៏ពិតប្រាកដរបស់កូនបានជាកូនបានមកពិសោធន៍ហើយនឹងមើលទៅការពិសោធន៍របស់កូនហើយគូនណាស់តែបៃតងម្ចាស់បងបាច់ណែលែងខ្ញុំនឹងទូប្រាំមកគុំទៅម្ចាស់បងបងណែខំណាអូនគូនណាស់ពិសេសម្ចាស់បងប្តីជាម្ចាស់ល្អណាស់នេះអើល្អជាងប្តីបងមកទៀតណាអូនគូនប្រាប់គេល្អទៅហើយប្តីបងដែរអូនឥឡូវនេះណែកូនកូនទាំងអស់គ្នាបើយើងកំអាទៅកំអាទៅណាគូនបត្រាបត្រីទាំងអស់ចាំពេលជាអូឡារឹកមានមន្ត្រីសាលាបត្រីនឹងបាជារៀងជាច្រើនដែលឡើយមានការខិតខំឥឡូវបានឃើញទឹកមុខរីករាយទាំងអស់គ្នាដោយសារថាយើងនឹងត្រូវមានស័ក្តិសិទ្ធិរីកទៅអនាគតឆាប់ៗនេះតំណអំពីខ្ញុំទៅហើយខ្ញុំសូមប្រកាសជាអឡារិទ្ធទៅដល់ប្រជាជាតិព្រមទាំងបត្រាបត្រីទាំងអស់ថាអនាគតត្រូវទទួលស្គាល់ព្រះសិនវងដែលជាព្រះមហាក្សត្រគ្រប់គ្រងនៅក្នុងនគរចម្បាក់បុរីនេះទាំងអស់គ្នាមែនឬទេព្រះសូមជម្រាបសូមប្រោសបិតាទៅមកជិតបិតាមកដូច្នេះសូមធ្វើជាក្បួនដង្ហែចូលទៅកាន់ព្រះបរមរាជវាំងវិញបិតានឹងឲ្យកូនទទួលមុខងារជាព្រះមហាឧបរាជចាប់ពីថ្ងៃនេះតទៅសិនណាកូនសូមទទួលព្រះអង្គការបិតាបាយយើងទទួលបាយយើងណាម្ចាស់បងខ្ញុំម្ចាស់សុខថ្ងៃនៅជាសប្បាយចិត្ត
ឯងឲ្យបងធ្វើដូចម្ដេចបងមកនៅក្នុងនគររបស់បងអូនបងដូចជាខ្វះសមត្ថភាពនៅក្នុងរឿងរបស់បងអូនទាំងអស់គ្នាហ្នឹងហើយមិនពិបាកចិត្តប្រមាណទេអូនអូនគិតតាមបងចុះអូនត្រូវធ្វើការបំផៃបំញាំទៅនឹងប្តីវាផុតអំពីនគរទៅជាការងារបំផុតហើយអូនត្រូវហើយអូនបានអញ្ចឹងត្រូវតែមហាស្រីទាំងអស់គ្នាហ្នឹងឲ្យថាជួយកិច្ចការក្នុងរឿងហ្នឹងជួយជ្រោមជ្រែងគ្នាផងទៅបានបាននៃចំណាយរូបអូននិងរូបបងគឺថាសប្បាយថ្ងៃមកនេះគឺទីពឹងតែមហាស្រីយើងតែប៉ុណ្ណោះទេមែនទេអូនមកចាំអូនទាំងអស់ត្រែងតែអូនទៅចុះតាមយបល់របស់អូនគិតចាំងដូចម្ដេចហើយតែវាប្រាប់ប្រាំពីព្រឹងកើយើងទៅណាអូនកុំព្រួយម្ចាស់បងតែមិនព្រះក៏ទៅអូនត្រូវខ្ញុំម្ចាស់អូនឃើញទេឥឡូវកិច្ចការទាំងអស់ធ្លាក់មកលើបងទាំងអស់ហើយហើយម្យ៉ាងទៀតអ្នកដែលត្រូវស្ដាប់បង្គាប់បងសុទ្ធតែបងថ្លៃរបស់បងគឺត្រូវជាប្រស្វាមីរបស់បងខ្លួនឯងណាឥឡូវនេះបងគិតថាបងអើយគេនៅចាំមិនបានទេត្រូវបងទៅមុនបងទៅជំនុំកិច្ចការអីដើម្បីនឹងចាប់ការរៀបរយទាំងអស់ក្នុងព្រះនគរយើងហើយបងឆាប់ត្រឡប់វិញមករកអូនមិញទេណាអូនណាព្រះបងអាចជាងទៅធ្វើការឆាប់ត្រឡប់មកវិញណាព្រះអង្គបងលាឲ្យទៅណា
ងឲ្យមកជួថាស្រឡាញ់ទៀតពើនាងឯងណារៀនអីឬមានកិច្ចការអីរឿងយ៉ាងណាបានមកធ្វើបាបអញ្ចឹងអោះគ្រូនេះក្ដៅទេឬព្រះអង្គអើទីថាលេងវាអក្រហមទេចាំលើប្រភពព្រះអង្គគ្រូនេះត្រឡប់ទៅជាត្រជាក់ទេហើយព្រះអង្គសពតេខ្ញុំម្ចាស់លើអពីដើមទៅទៀតមិនដូចគ្រូព្រះអង្គមិនសពតេខ្ញុំម្ចាស់ផងអញ្ចឹងបានសេចក្តីថានាងធ្វើនឹងនាងធ្វើឲ្យប្តីស្រឡាញ់ទេតោះខ្ញុំម្ចាស់ងាប់ហើយមិនក៏យ៉ាងនឹងទៅណាម្ចាស់បងមានព្រះសវណ្ណនេះអញ្ចឹងណែនាងទៅឥឡូវបងប្រាប់អូនបងខឹងណាតែដល់បងឃើញថាអូនដូចជាល្ងង់ជ្រុលពេកការដែលចង់ឲ្យប្តីស្រឡាញ់មិនមែននៅលើការធ្វើអញ្ចឹងទេយើងត្រូវដឹងចិត្តគ្នាយើងត្រូវចេះអត់អោនគ្នាត្រូវដឹងអធិស្ឋាននឹងគ្នាចំពោះគ្នានឹងគ្នាទៅវិញទៅមកនោះហើយដែលជាប្តីសេចក្តីស្រឡាញ់របស់ភរិយាស្វាមីយើងធ្វើជាប្តីក៏យើងមិនត្រូវរំលោភទៅលើភរិយាយើងឃើញប្តីស្រឡាញ់ភរិយាក៏មិនត្រូវរំលោភនឹងទៅទឹងរឹងរូសមកលើស្វាមីនេះហើយជាសុភមង្គលនិងជាសេចក្តីសប្បាយរីករាយទៅតាមការស្រឡាញ់គ្នាអ្នកពៅបងប្រាប់ណាថ្ងៃក្រោយកុំឲ្យជឿពាក្យគេបងរស់អូនមិនមែនល្អទេថ្ងៃណាក៏គេចោលរឹកចោលពៀរមកឲ្យបងចង់បបាយបាក់អញមិនឲ្យជួបនឹងនាងអញបានប្រាប់ថាបើកាលណាគេនិយាយអីនាងមិនត្រូវជឿគេទេល្ងងអីល្ងងសពទៀតយ៉ាងនេះទេវតាឲ្យយកមកកាប់ប្តីមកធ្វើឲ្យប្តីក្រៅកាហាយ៉ាងនេះបើជួបថាស្រឡាញ់ទេតើរឿងអីហ្នឹងបានធ្វើយ៉ាងហ្នឹងព្រះអង្គម្ចាស់បងខ្ញុំម្ចាស់មានព្រះសវណ្ណីថាឲ្យខ្ញុំម្ចាស់កាប់ប្រកែព្រះអង្គទៅដល់ពេលឲ្យព្រះអង្គមានព្រះនេត្រ៣ដល់ពេលនឹងតបច្បាស់ដល់ចាប់ខ្ញុំម្ចាស់ដល់ខ្ញុំម្ចាស់មកត្រង់នឹងត
nhiêng phư anh prap ôi nhiêng ai chua sắp thả bao cả na anh trở lại nhiêng mà rôi man cả đây cũng anh mà man nư nếp nứt chỉ mùi nhiêng kia tê bao cả na anh nư tay chỉ mùi nhiêng ngay coi nhiêng anh chưa một việc bong nhiêng anh chứ bằng chuyện này anh mà tầm lập anh chơi play mình khan nè ấy lớn nhiêng phư nhiêng anh trong ở play trở lại tay của bạn thọ tui từ vinh tê nhiêng nơi trong anh mình dọn nhiêng tê anh tên là cô anh ơi ចារណាខ្ញុំបានជិះទេមកឆ្ងាយហើយនាងនៅតែរត់តាមមកទៀតឥឡូវនាងដួលសន្លប់ហើយសំលេងដងហើយហើយក៏កាន់តែឆ្ងាយទៅឆ្ងាយទៅខ្ញុំនឹងត្រឡប់ទៅមើលនាងសិនដើម្បីឲ្យអស់ចិត្តតើនាងនឹងសុខទុក្ខយ៉ាងណា ពៅអូនមានចិត្តស្មោះត្រង់ចំពោះបងមែន ពៅអូនដឹងខ្លួនឡើយ ពៅអូនមានប្រាប់
ียงสลบบัดสมาได้หายขยมรกตึกลบมกเนียงไอ้ดังคลุนซันเปิลดังคลุนหายดังคลุนหายเปิลอุนไอ้ตลบแต่วิ่งตื่นอุนแต่นึกน้องเพียงแล้วก็จะสกจ้อยกรันแต่ทูลไม่จับบองแล้วบอกอุนถ้าบองส้มเลียหายได้ลูกบ้านประได้ประได้เปิลจังบานมันบอกอ้อคนหายอุนตลบแต่วิ่งจ้องนะอุนนะเปรี้ยงสามไอព្រះអង្គយកអាវុធមកដាក់ជីវិតខ្ញុំម្ចាស់អស់ស្លាប់អស់ហើយទៅទុកអស់ខ្ញុំម្ចាស់រស់នៅតែម្នាក់ឯងខ្ញុំម្ចាស់ពុំសុខចិត្តទេខ្ញុំម្ចាស់សុខចិត្តតែអំពីតាមព្រះអង្គលុះត្រាតែជីវិតខ្ញុំម្ចាស់សូមតែចុះណាព្រះអង្គហឹមពិបាកដែរបើអញ្ចឹងណហើយចុះនាងពៅអូនមើលទៅអូនស្រឡាញ់បងប្រកបហើយអូនចិត្តត្រង់ចំពោះបងប្រកបមែនហើយតែអូនជាមនុស្សដែលល្ងង់ខ្លៅណាស់បងសឹងថាមិនដែលឃើញអ្នកណាល្ងងដោយអូនពេកទេឥឡូវបើកាលណាអូនទៅតាមបងបងសុខចិត្តឲ្យទៅតែអូនត្រូវទទួលតាមបញ្ជារបស់បងបើអូនមិនធ្វើតាមបងទេច្បាស់ជាថ្ងៃណាមួយអ្នកណាគេព្យាបាទបងគេឲ្យអូនសម្លាប់បងអូនក៏សម្លាប់ដែរដោយសារតែឲ្យចង់ប្តីសក់ស្រឡាញ់តែប៉ុណ្ណឹងណាអូនណាបញ្ជាចាំណាខ្ញុំម្ចាស់នឹងស្ដាប់ព្រះអង្គការព្រះអង្គគ្រប់យ៉ាងទាំងអស់ណាព្រះអង្គអឥឡូវត្រូវនាងពៅស្លៀកពាក់ជាប្រុសហើយអូនឯងត្រូវធ្វើជាមនុស្សកអត់និយាយស្ដីទេហើយមនុស្សកនឹងស្ដាប់ឲ្យបានតែកាលណាកហើយថ្លង់ទៀតអ្នកណានិយាយអីកុំងាកស្ដាប់គេឮណេះណោះអីក្រំតែគេចេះបានអូនឯងងាកមើលគេបានគេនិយាយឮយ៉ាងណាក៏យើងនៅស្ងៀមឲ្យមានរឹកពីជាមនុស្សកបងធ្វើយ៉ាងនេះមិនមែនធ្វើបាបអូនទេតែបងដឹងថាបើកាលណាគេដឹងថាអូនជាមនុស្សចេះស្ដីនិយាយច្បាស់ជាគេធ្វើបាបដល់ជីវិតបងហើយអូនធ្វើបានទេបើអញ្ចឹងបានបងឲ្យទៅព្រះពរខ្ញុំម្ចាស់ខ្ញុំម្ចាស់ធ្វើបានតែប៉ុន្មានខែថ្ងៃទៅឲ្យខ្ញុំម្ចាស់ចេះស្ដីនិយាយដូចគេមិនអីទេគង់តែបងប្រាប់ឲ្យអូនពៀនណាបងឲ្យអូនស្ដីនិយាយបានអូនស្ដីនិយាយបានមកតាមបងមកស្លៀកពាក់ជាប្រុសណាអញ្ញាព្រះអង្គដែលទាំងអស់ខ្ញុំស្ងល់នឹងព្រះរាជបុត្ររបស់ខ្ញុំណាស់បាត់នោះបាត់គួរឲ្យស្ងល់ម្យ៉ាងទៀតកាយវ័នដែលបានដង្ហែយកមកនៅក្នុងព្រះបរមរាជវាំងដូចជាទឹកមុខមិនសូវសប្បាយមែនទេអូនណាប្រពោខ្ញុំម្ចាស់ខ្ញុំម្ចាស់គិតឃើញអាណិតដល់ទៅបុត្រខ្ញុំម្ចាស់មិនដឹងជាថ្ងៃណាខែណានឹងបានមកវិញក្រាបទូលខ្ញុំម្ចាស់ថ្វាយមកគុំបេតាមេតាល្អហើយកាយវ័នគុំព្រួយចិត្តអីកាយវ័នកូនហ៎គូព្រេងមិនព្រាត់ទេហ៎ពីមកខ្ញុំមិនចាំកាយវ័នចាំគូព្រេងមិនដឹងជាថ្ងៃណាព្រះអង្គទ្រង់យាងមកវិញសោះកាយវ័នកូនឯងមិនមែនអ្នកដតីឆ្ងាយទេជាប់ជាខ្សែលោហិតជាមួយនឹងបៃតាដែរហេតុនេះឲ្យជឿជាក់ថាគូបំណងរបស់យើងនឹងបានសម្រេចជាមិនខានហ៎ព្រះបាទបៃតាណូអាលោកបៃតាមានកូនជឿមែនបៃតាមានកូនខ្ញុំមិនកូនអើអើកូនអើបៃតាចាស់ស្មានមកគុំព្រះអង្គម្ចាស់អើអុយណាបៃតានេះពីណានោះណែមកកូនក្រាបទូលនេះគៀនអាគាំងនៅនឹងលោកតាអីស្អីបៃតាវាកោទេអើអើអើនាងនេះពីណាមកអើគាត់ថាបានបានឲ្យស្ពះខ្ញុំបានហើយអើកោឯងកោឡើងកោឡើងហ៎ធ្វើយ៉ាងម៉េចកូនណាយកមកក្រាបទូលនឹងជាសិស្សអីស្អីហើយវានៅបំរើទូព្រះមង្គមនៅអាសំអីស្អីតើនាងនេះពីណាមកបៃតាកាយវ័នណា
con ai phía nhảy vì tôi ấy nè lúc đó hết bàn nom chôn mà về cả lệ phơi bon vì lớn muốn con ăn trăm đấy con nói thuốc ấy chỉ mùi cái này rồi ông nức khơi nhai bậy đà á ca giờ ăn sọc sờ bay thế ôn thế bay nhưng mà cha sọc sờ bay thế mà cha bong bà tin là vong con ai lớn đi bậy đà rong trăm để con móc đang bay đừng riết trăm xong cung chỉ mùi đừng cài giờ ăn vì pro lúc đó hết nè nè lúc này đó bàn nom một túc rong trăm thả khoai từ con chia nè mà hai xây ai lớn bậy đà hát của vô prom thả cài giờ ăn và cọp đời nè rụp chom sắc xong là cô đè cô trâu tè tử tua là cô con nào bị tè bầy đà nè à cô ấy lứ anh do của quân hơi bầy đà lại chơi riệp nè ni ca giờ văn ôi mà thưa chia mà hai xây nè ấy lứ nè còn mọt còn co ấy à cô nơi nghiêm mà đấy chẳng hai cầm bong chẳng ai vừa tham mấy cô vừa tham mấy đam mặt má đấy vì sao vậy vừa tham nè tam tu pram cung được khom cho krona tha oi anat vi phong ra tu được ở phục mà đai chăng hay bậy đà ờ mần ấy đi oi miên sầm đi ổng pẹ ấy sliệp pẹ trơm trơ hay con ai nè oi vi tới nơi na ba con miên mà hai tây tới ha con na vi tới mần ấy tê bậy đà tu pram cung được khom nưng oi vi nơi cái lai muôi được cái lai muôi oi vi nơi tới na krap tu nó nào vi thưa đai ơi mấy tha sọng oi nơi chmuôi ơi mấy mấy kom mần ban ê tê pị đà mần cam anh mần toan miên propun ai nơi chmuôi ban a lơ ai nơi prasat oi khluon tới nè pê na dương phê bay phê tức ấy á mà mưa bầm ra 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 ấy tớ mình ấy tê nè ấy nà phê liêng nó mà có tớ nơi cả lại muối miền ca ấy chăm anh hai viên sống mau lắm tê chăm sinh là cô nè bà tam dụ bao bây đá tha oi nư khôn ông tẩm nại chìm muối cả tốt chích khang nâng hay oi nè cài văn nâng nè hào rọc ấy ra ra tui vô khăn vừa mình chăm thiệt vì cô đài đài mưa làm tức mục bác sân ngô sân ngát mắt rồi nè bà nà vì tê bà chăng nè ca dụ văn ôn anh bê na đại dương băng kia chỉ phải là dưa xoa mây hơi còn anh mưa từ lá nhà cô phong rơi miên chất ở nát dưa phong rùa viên nơi bầm ra lục ta bê để bong từ riêng này sơ nơi ngày xấy cô này kia bầm ra bong đôi chỉ bong ôn chăng ra bọc tẩm liệp bóng phép ấy bên khai chơi ấy với chui tập ông hai đằng hai còn anh từ chui dưa phong nào còn nữa tiếp ba nhà mà cha xong rồi mà cha bong cũng cuối chăng cứ nhà mà cha thay để ta việc bàn đá cái đèn tu bà chăng này ông lục môn tây sơn nào ở đây lục vào hết chẳng ông vì thi riêng vì sai nè với chị bắt nó bỏ cái nhóm cứ nè ra thân là vốn nâng nghiêng cây quán nếu không vì lia chạp chạp nên và đôi chân xong ở lúc riêng chặt chàng chia mà ho la đức hãy bác ở miếng ca sạp bay đi kia mà còn chẳng bạn ấy là khả năng ưu lên tạm thì cái đây xong rồi bỏ cầu nữa các tôi mình ấy thế bằng chân chặt thì liên thân là ôi thưa cách ca bây tập ông chắc chăm tu trăm cung một tôi bây đà chứ khang khao gặp tôi bây đà là tôi làm ăn lúc sau miên chất ăn đất đai trong phun niêm tư tai thua mịt bà cà là nhom mân tổ tua tư khai bại ca đường đi ấy lâu tổ tua dọc khơi thành niêm tư niêm tăng tru nữa tai mình đang thua mịt đi bà cà là nhom bà cai tư phun niêm tư bà bay đà ba miên bây giờ ông ca năm nhau tăng thì nhom lia lục thời liên sờ thập bên nào tổ lộc mà vinh riệp ca nàng niêm ca giờ văn chỉ còn lục bà rào hật nó hơi chót rung chăm mơ làm nông từ ngày trôi phê na khát chăm chô từ luông lôm to niêng tư cũng oi niêng trui chất tiếng phô rương đi mà tốt cái anh mình thua ta mình có bài chia rồi bỏ kế mình trơn thua rất là top còn hăng mà lưu kê với nhau thế này phải giặt lắm cái cao dù bắn mưa tới bà tay với tới bọn hồi nhằm bay mình tới chắc liền bay không thì ông xong nhiều tay tới giúp được mắt giúp lên là bọn á
ไอ้เติ้งมื้อยิ้มเวียอาโกนี่แม่นแท้น่ะยกเวียเติ้งนึ่งตะไลกะสาดมวยให้กําเอาไปเจ๊งตัวหน้าเพียงนาเพียงใบเพียงตึกไอ้ยอดเอาเวียซีกําเอาไปเจ๊งเวียสาดซอเด้สนาทไลแต่แกบ่เวียถือกาบรรทุกบ้องไอ้อาตามมื้อเวียกําเอาไปจุ่มกะไลอั้นซึ่งสนาทไลแต่ก็โอ้ยโอ้เจ้าอั้นเลยบ่บ้าดอลอ่ะก็บ้านน่ะนึ่งក្នុងตำหนักจิตพระองค์ไอ้เจ้าเรื่องเฮ็ดไอ้บ่ទៅจะเอาเมียเรื่องเมียเฮ็ดมื้อเรื่องเฮ็ดไอ้อ
Cái tớ à cô như dây móc nhóm sạp bàn tầng ớ. Một số đã bỏ phê bằng cá mình đang thả mấy nhỉ. Ê bàn chắc mơ. Ê chô tôi nâng cả lấy. Mà cả lấy nó cầm chân chô tôi nạ nè. Công ta là hết hồn ạc bàn lên á. Ý chê sạp bà rồi. Nè bà phía nà anh dọc bài móc. Chẳng si vừa anh mình dọc móc cầm si rồi đấy. À mò dân.
នេះទេដែលសម្រាប់ជួយលំហែលើសេចក្តីទុក្ខរបស់នាងបានអញ្ចឹងចង់ទៅទីកន្លែងឃុំឃាំងសិនញ៉ឹងពេញអូព្រះគុណជាម្ចាស់ខ្ញុំម្ចាស់ស្វាយព្រះបង្គំល្អហើយនាងទទួលនៅសេចក្តីទុក្ខវេទនាអស់រយៈពេលជាច្រើនឆ្នាំកន្លងផុតមកហើយដោយសារតែស្វាមីរបស់នាងឥឡូវស្វាមីរបស់នាងត្រូវបំភ្លេចនៅរឿងដែលកន្លងផុតមកជាយូរឆ្នាំនេះបំភ្លេចចោលអស់ឥឡូវយើងចុះមកជួយយើងយកខ្លុយនេះជាខ្លុយទឹកសម្រាប់នាងប្រើការបានគ្រប់យ៉ាងបើកាលណានាងផ្លុំខ្លុយនឹងកាលណាព្រះស្វាមីរបស់នាងច្បាស់ជានឹកឃើញរឿងដើមកាលណាច្បាស់ជាព្រះអង្គទ្រង់ត្រឡប់មករកនាងជាការមិនខានយើងឲ្យតែប៉ុណ្ណេះទេយើងសូមលានាងទៅវិញហើយណាព្រះពរខ្ញុំម្ចាស់ក្នុងរាត្រីនេះខ្ញុំនឹងយកខ្លុយទឹកតាមពេលនឹងផ្លុំទៅឲ្យព្រះអង្គនឹកឃើញការរឿងដើមរបស់ខ្ញុំវេទនាសុខទុក្ខយ៉ាងណាខ្លះនៅក្នុងព្រៃសូមទេវតាលោកជួយបណ្ដោះហានខ្ញុំផងកាលណាមិនដូច្នោះទេខ្ញុំមុខជាតែចាស់ស្លាប់ក្នុងពេលឥឡូវនេះហើយកំលែងខ្លុយអ្នកណាបើលងលំលូចមិនមែនជាភារៈនៃអ្នកលេងភ្លេងទេអើជាកំលែងក្តុកក្តួលអួតអាក់អូខ្ញុំឮកំលែងខ្លុយចូលមកឈួតគ្រាបពេញខ្លួនខ្ញុំដូចជាស្វាងក្នុងខ្លួនកំលែងខ្លុយដូចជាមុនវិជាអ្វីដែលធ្វើឲ្យខ្ញុំបានធ្វើច្បាស់នៅកិច្ចការទាំងអស់ឡើយអូពើឌុងចិត្តបងនាងរងទុក្ខវេទនាយ៉ាងណាអតិពលនៃសេចក្តីស្នេហាកាលណាបើនាងឃើញបងណិតណិតជាមួយស្រីម្នាក់ទៀតតើនាងមានក្តារដើមចេះឈួលយ៉ាងណាអូពើអូនហើយអូនបងនៅមិនបានទេបងទៅមើលកន្លែងពើមើលកន្លែងនោះបានឃើញពើពើអូនបងទៅហើយពើអូនបងទៅហើយទីកន្លែងពើអូនទៅណាហើយអូជាឈាមរបស់នាងពើទេ
Nhưng phương chân cái thi tầm anh bắt tôi hỏi đằng phương ôn nhưng tầng nào Chiếm cỏ hôm chả ư Bàm chèn rồi thì lo ổ ra bò Phương ôn con tam ôn tầm ư ប្រសាទបត់មកខាងឆ្វេងនាងទៅឯណាមានតែចេញទៅក្រៅតាមមើលឈាមនេះអីពើអូនពើអូនពើអូននាងស្លាប់ហើយលោកអើយជួយខ្ញុំផងនាងពើនាងស្លាប់ដួលដេកនៅទីកន្លែងចឹងហើយ ពើអូនអូនពើអូនអើយនាងអត់ទោះឲ្យបងផង ចំណារួងចិត្តបងអើយបងនឹកឃើញអនុស្សាវរីយ៍គ្រប់យ៉ាងកាលដែលយើងដើរក្នុងព្រៃពេលបងបានលឺសំឡេងខ្លុយនាងខ្លុំបងនឹកឃើញកាលដែលយើងនៅក្រោមដើមជ្រៃសាខាមានសត្វចាប់ញីឈ្មោលប្រចាំប្រឡែងគ្នាវាបានស្រែកជ្រៀវជ្រៃដូចជាសំឡេងខ្លុយអូនដែលជួងទៅអង្រួននៅបេះដូងបងអោយបងភ្ញាក់នឹករលឹកដល់នៅសេចក្តីស្នេហាជាគ្រាដំបូង តែយើងបានជួបគ្នាពេលដួងចិត្តបងចិត្តនេះមានអ្នកណាមានទុកលើអូនគេបងធ្វើបាបអូនតាំងពីអូនលះបងពីនគរមកតែធ្វើបាបដោយចង់ពិសោធន៍ចិត្តមើលទីបំផុតបងនៅតែឃើញអូនចិត្តល្អនិងចិត្តស្មោះត្រង់ដដែល
Pư đùng chật bọc. Bong sọp tam ôn. Bong sọp tam ôn. ព្រះអង្គមានអើដំណឹងខ្ញុំម្ចាស់ដឹងយ៉ាងនេះបៃតាមេត្តាខ្ញុំឲ្យលឿនចង់ទៅទីកន្លែងណាបៃតាខ្ញុំឲ្យលឿនអើនេះនេះទៅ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 ទ
Cao tuôn pra mình cung dư khi lia pra mình lia ấy xây chênh mộc. Nhiêng phư, nhiêng mình prom dọc pro ai na, xông bay cái sắp trúc nó co, đại miên bệ chế bốt lo lo dọc ta oi nhiêng rưu, còn nhiêng mình sắp bệ chá hạt tình. Bên lúc tu pra mình cung có thơ chỉ một lúc luôn chô tư, nhiêng sọc chất prom từ tuôn tu pra mình cung dư khi nhóm. Đòi nhiêng căn phía xa chặt thà nhiêng ban oi xa bay mà lơ tu pra mình cung. Bây đá kia kroi mộc. Bây đa niêng băng mình đánh tranh bây xa tại dọc tu pra mong cung. Niêng có sọc chất lẹp bông tập ông mà tam tu pra mong cung. Tu pra mong cung viê thư vơ bạp đây chia giang na bằng đánh nhà na. Niêng nơi tệ ọc, nơi tệ dung tệ, nơi tệ tam ông ra tu pra mong cung. Phê tu pra mong cung ban tranh ạ thế rất. Chỉ mùi bởi ân cho ông mà chăng. Rưu ông tăng lưu cả chọp hai. Bách thì mong là rệt cả lực ở côn xoay rệt được nông pra nó cổ. Ta niêng phơ miên bông và mùi nạ tiết. Ban thơ bạp nhung nhung ôi niêng cắp tu pra mong cung lại tốt nếch tiên sống mạng. Ca niêng phơ cắp trả thơ giáng nếch vào đây cam tay trở lạnh. Niêng phơ chọc nếch. Ban thơ tu pra mong cung ôi niêng thơ chỉ cô. Ôi thơ chỉ thlong mình chết đây mình dây ôi liệt vẹn chỉ phong. Ban tu pra mong cung ôi niêng một tàm. Rốt tu pra mong cung khai khai niêng chưa vẹn kì nhung nhung. Niêng sắp kết ta mà tiết. Bây đà trong cơ hội bằng phật. Tu pra mong cung lưu sô dầm lên khơi. Ban kết khơi thả. Chất chia mà hai xây cao nà bằng khuyên phá đầy từ ruông rất áo nịt nẹp nơi lưu xây mà nẹ tiền. Bây đà, niên trui chất đà rạp đò rạp giang ni. Tam ca bật, niên chia mà hai xây chụp nhạc mà cung. Hai chia mà hai xây chụp lẹ lưu bây đà, nhẹ đà. Bàn dịch lấy thả tốn, bàn đặc tuân là cam giang xuân hô. Tâu oi niên tư tỏ xuân bao tục niên sạp giang bởi chân này. Tốn, thơ mà đà mà nú. Đà dương tờ tua chìa, đây là vô nâng. Và lưu tra tại cái trong trang là dưới một trang đó. Mình bách cho mình túc chất ở miền ca vì sót thơ bác thơ ni. Vô lưu thế à ca khó hồ tay giải miền khó riêng riêng luôn. Bách là lơ ca ạ thiên sai rồi bao dưới ấy lâu chứ. Là hai con. Phần năng hai. Xoay xoay phần năng thơ mấy cái ban thì sạc hai. Rếp trong đằng hai tư đầm coi túc chia và hai xây bênh lạc nạ. Nếu trong pra mê phơ bôn này là tam tổng niên tổng loa rồi bao dưới đó nà con. Tu pra mong cung o pra phun na. Chấm nay ca dự bắn bong con mình chập tu ôn đây. Pro ôn chia mà hai xây bong. Hai ôn con mình bàn đăng rừng phịch tổ o. Tại bong con đập rạp ôn thả. Ông kỳ thay nay tư. Nhưng tư chia bộ phun rồi bọ bò. Ê lơ bây đà. Tu pra mong cung được không xong bây đà.
ធ្វើជាមិនដូចជាសពធម្មតាណាស់ក្រាបទូលអើធ្វើចាកូនធ្វើណែណែរៀបចំអូឡារឹកទៅរួមអីទេណាស្លៃវិស័យអីមិនអង្គៀងទេធៀបចាំគោរពសពនឹងដែរក្រាបទូលណាស់តែណាអរអស់គ្នាមើលចាប់ចែងហើយជាងសាងជាប្រមានមន្តតបទៅហើយមានចាប់មន្ត្រីខ្លះមកដង្ហែសពដង្ហែស្អីអញយកទៅតម្កល់ណា អូនបងមិនទៅណាទេបងសុកចិត្តនៅទីកន្លែងនេះរងចាំមើលអូនឲ្យទាល់តែដឹងថាអូនសុកទុកយ៉ាងណាទៅទៀតណាអូនយីមិនក្រុងអូមហារីឯងទៅណាមកណានោះឯងចំណែកខ្ញុំព្រះអង្គជាយៈនៅក្នុងព្រៃខ្ញុំព្រះអង្គបានឃើញសាកសពមហេសីរបស់ព្រះអង្គទ្រង់ទៅគត់នៅទីនេះ ខ្ញុំព្រះអង្គបំពេញជាតរុកចំណៃឯណាទេពីព្រោះខ្ញុំព្រះអង្គជាអ្នកកាន់សិលឥឡូវខ្ញុំព្រះអង្គសូមសពមហេសីនេះមកទទួលព្រះរាជទានមកក្រាបទូលនៅក្រុងយៈសូមឯងទៅរកឯណាចុះទោះបីឯងជាអ្នកកាន់សិលដែលយើងជាអ្នកកាន់សិលយ៉ាងនេះដូចគ្នាក៏ដោយក៏យើងមិនព្រមឲ្យស្ត្រីម្នាក់ដែលជាមហេសីរបស់យើងហើយនាងដែលបានយើងបានធ្វើកំហុសឲ្យនាងទទួលខុសច្រើនណាស់ហេតុនោះហើយបានតែយើងមិនដាច់ចិត្តទេហើយចុះក្រុងយៈ ឯងត្រឡប់ទៅវិញទៅរកសាច់អីសត្វអីបរិភោគទៅកុំចូលមកទីនេះណាទេទូព្រះមង្គមមិនដឹងទេទៅរកឯណាទេសុទ្ធតែសត្វដែលមានជីវិតរស់មានតែមហេសីព្រះអង្គហើយដែលត្រូវជាចំណីរបស់ទូព្រះមង្គមតើព្រះអង្គទូព្រះរាជទានឬមិនអោយឬក្រាបទូលណាអាយៈចង្រៃអាឯងចេះឆាប់ទៅអញបាញ់ក្បាលបាញ់ក្បាលនឹងធ្នូស្នាអញឥឡូវហើយហើយយើងព្រះធិនវោស្គាល់ខ្ញុំទេងាប់មើលមើល ព្រះគុណម្ចាស់ព្រះគុណម្ចាស់ជួយទូព្រះមង្គមផងព្រះគុណនេះគុណម្ចាស់ហើយទូពីធ្វើបាបនាងទៅឃើញថាអស់ចិត្តអស់ចង់ហើយនាងខំទ្រាំតស៊ូជាមួយអ្នកអស់រយៈពេលជាច្រើនឆ្នាំកន្លងផុតមកតែក្នុងពេលនេះយើងមកនេះក៏ធ្វើការពិសោធន៍ចំពោះចិត្តអ្នកដែរឃើញថាអ្នកមានចិត្តស្មោះត្រង់នឹងមហាតីមែនតើអ្នកចង់បានមហាតីរបស់អ្នករស់រានមានជីវិតដូចដើមវិញទេ ព្រះគុណជាអម្ចាស់ជួយទូព្រះមង្គមជាខ្ញុំផងទូព្រះមង្គមក្រំតែឃើញព្រះគុណជាអម្ចាស់ស្ដេចក៏យត់មកទូព្រះមង្គមជាខ្ញុំក៏ដឹងថាមហេសីទូព្រះមង្គមច្បាស់ជារួមមិនខានទេព្រះគុណម្ចាស់ជួយទូព្រះមង្គមប្រោះនាងឲ្យរស់ផងរាប់ទូលអើមិនអីទេបើចឹងខ្ញុំសូមតែអគុំគិតថារបស់ខ្ញុំពួកឲ្យនាងមានរូបឆោមលោមពណ៌រឹតតែល្អជាងពីលើកមុនហើយឲ្យព្រះធិនវររឹតតែសត្វព្រះជាហារតីទៅលើនាងទៀតផងហ៎ ថ្ងៃនេះទៅអ្នកទាំងពីរអ្នកបានប្រកបទៅដោយសេចក្ដីសុខចម្រើនហើយយើងសូមលាអ្នកទៅកាន់ឋានរបស់យើងវិញហើយឬទេសូមអរព្រះគុណដល់លោកអ្នកក្រាបបង្គំមើលថែរក្សាគ្នាណាសូមលាហើយអើពៅអូនឥឡូវនេះរឿងអូនប្រៅអត់ទោសឲ្យបងបងខុសហើយដែលបងបានធ្វើកំហុសនឹងបងបានឲ្យអូនមានទុក្ខទោសដោយសាររបស់បងពីថ្ងៃនេះទៅ បងតាំងចិត្តថាបងមិនបោះបង់ចោលអូនហើយបងមិនបែកបិទចិត្តចោលណាទៀតទេណាអូនណាខ្ញុំមិនចាំមិនអាចនឹងប្រកាន់ទោសសោះអីបានឡើយព្រះទូលបងចង់អូនឡើងទៅកលបិតាជាមួយបងណាព្រះទូលខ្ញុំមិនចាំណែ
chụp mình ta hết ở cha của ở phái cái nè hả tiền ý ta hát phái em tiêu được ở vầy tới đâu mà nè mình toàn chôn mọc không mà nát đấy đưa lại cái lãnh sọc nữa hả lãnh sọc nó tiếc rồi mò rồi ớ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  ហើយបិតាស្មារតាបានត្រីរូបល្អហើយបានដៃចិត្តពីអកលនោះហើយគូនណាទៅនៅឯណាគូណាព្រះពរមិនចេះរស់បីទេមេត្តានៅយុគមិញព្រះអិននោះប្រែកលាជាយៈចុះមកសុំសពនាងបរិភោគទូប្រាប់បង្គំយកខ្ញុំមិនអោយបានរត់ប្រែកលាជាព្រះអិនហើយប្រោះមកវិញនាងបានប្រាប់ថាអោយទូប្រាប់បង្គំយកខ្ញុំនៃធ្វើបាបនាងទៅទៀតនៅបិតាមេត្តាអើវិជាការល្អណាស់ហើយយើងពិសោធចង់ដឹងចិត្តប្រពន្ធគាត់ថាប៉ុណ្្នឹងបានហើយ តែបិតាសុំទូលមានទៅដល់កាយវ័នទៀតកាយវ័នក៏ត្រូវតែទទួលស្គាល់ព្រះរាជាពើដែលជាបុត្រស័ក្តិដែរហើយបានមកនៅរួមស្វាមីជាមួយគ្នាដូច្នេះអំពីនេះតទៅត្រូវមានការអត់ខ្មត់ទៅវិញទៅមកត្រូវមានការយកយល់ចិត្តផ្សំទៅវិញទៅមកគោរពស្វាមីជាមួយនិងមួយដូចជាយើងមាននិស្ស័យពីអតីតជាតិមកដែរយើងត្រូវចេះស្រឡាញ់គ្នាណាកូន ត្រូវទទួលនៅរាជសម្បត្តិអំពីបិតានៅក្នុងវេលាឆាប់ៗនេះហើយណាកូនគណៈតៃសេណាលោកសេនាមន្ត្រីទាំងអស់គ្នារៀបចាត់ចែងទៅនៅប្រពន្ធថ្ងៃទៀតនៅអបិស័យខ្ញុំឡើងបោយរាជជំនួសបិតាខ្ញុំហើយ